គឺជាអ្វីដែលខ្ញុំផលអស់ក្នុងរយៈពេលកន្លះឆ្នាំនេះ ទិញទៀតឬក៏ជប់ទិញដំណឹងហើយចំពោះស្រោមរបស់នេះវានេះគឺទិញទៀតអញ្ចឹងខ្ញុំទិញ product នេះដោយសារតែវាមានផ្ទុកសារធាតុមួយដែលមានឈ្មោះថា thiamidol អ្នកគ្នាអញ្ចឹងគឺជាសារធាតុផ្ដាច់មួយរបស់ Eucerin ដែលគេធ្វើការពិសោធន៍រយៈពេលខ្ទង់10ឆ្នាំដែលវាអាចជួយទាក់ទងជាមួយបញ្ហាស្នាមអុចខ្មៅបាន How does it work and thiamidol គឺវាធ្វើការបែបម៉េចដើម្បីជួយទាក់ទងជាមួយបញ្ហាស្នាមអុចខ្មៅមួយហ្នឹងអ្នកគ្នាប្រកាសជាស្គាល់ melanin នៃ melanin គឺជាសារធាតុជាតិពណ៌ដែលយើងមើលឃើញនៅលើស្បែកហើយវាបង្កើតឡើងដើម្បីការពារស្បែកយើងពីពន្លឺព្រះអាទិត្យឬក៏ការរលាកផ្សេងៗនៅពេលដែលស្បែកយើងទទួលរងនៅពន្លឺព្រះអាទិត្យ DNA keratinocyte របស់យើងគឺទទួលបានការខូចខាតវានឹងផ្ដល់ signal ទៅឲ្យ melanocyte ដើម្បីផលិត melanin ដើម្បីការពារបើយើងមកមើលតាក់ទងជាមួយនឹង process ឬក៏ដំណើរការនៃការបង្កើត melanin ហ្នឹងយើងឃើញមាន3ដំណាក់កាលសំខាន់ទី1គឺនៅពេលដែល melanocyte ទទួលបាន signal ឲ្យផលិត melanin enzyme របស់យើងគឺមានការកើនឡើងហើយនៅពេលដែល enzyme របស់យើងជួបជាមួយនឹង tyrosine វានឹង convert ទៅជា tyrosinase ហើយ tyrosinase នឹង trigger melanin production ទី2នៅពេលដែល melanin បានបង្កើតគេនឹងវេចខ្ចប់ហើយបន្ទាប់មកធ្វើដំណើរទៅកាន់ keratinocyte នៅពេលដែល melanin ធ្វើដំណើរទៅដល់ keratinocyte melanin នឹងចាប់ផ្ដើមព្រោះពេញស្បែកដើម្បីធ្វើការការពារតាក់ទងជាមួយនឹងពន្លឺព្រះអាទិត្យ At the same time យើងនឹងឃើញ pigmentation ឬក៏ស្នាមពណ៌ខ្មៅនៅលើស្បែករបស់យើង as well so thiamidol គឺធ្វើការបែបម៉េចអញ្ចឹង thiamidol គឺវានឹងធ្វើការតាក់ទងជាមួយនឹងការបំផ្លាញ enzyme ផ្ទាល់នៅពេលដែលអត់មាន enzyme វាអាច convert ទៅជា tyrosinase បានទេអញ្ចឹងវាអាចកម្ចាត់បានតាំងពីដំណាក់កាលដំបូងនៃការបង្កើតស្នាមអុចខ្មៅនឹងតែម្ដងពេលហ្នឹងទៀតគេក៏មានតាក់ទងជាមួយ niacinamide ប៉ុន្តែតើដឹងថាជួយបានអីគេខ្លះទេដោយសារតែខ្ញុំបាន email ទៅសួរគេតាក់ទងជាមួយ percentage នៅក្នុងផលិតផលមួយនេះហើយប៉ុន្តែគេអត់ប្រាប់ទេដោយសារតែគេគិតថាវាជា confidential so ខ្ញុំក៏អត់ដឹងថា niacinamide នៅក្នុងហ្នឹងមានប្រមាណ percentage ដែលអាចជួយតាក់ទងជាមួយបញ្ហាអីគេខ្លះបន្ថែមទៀតដែរហើយពីហ្នឹងគេក៏មានដូចជា aloe vera as well ខ្ញុំចូលចិត្ត everything about this product ដោយសារតែវាមាន container good ingredient and also have a short ingredient list ដូចមានតែប្រមាណមុខទេអីដែលខ្ញុំអត់ចូលចិត្តក្នុង product នេះគឺមាន perfume អ្នកគ្នា perfume ខ្លាំងមែនតើអញ្ចឹងចំពោះអ្នកគេដែលមាន sensitive skin ខ្ញុំអត់សូវ recommend ទេព្រោះតែពេលដែលខ្ញុំ have chicken pox ហ្នឹងខ្ញុំចង់ប្រើ product ហ្នឹងប៉ុន្តែដោយសារ at that time ស្បែកខ្ញុំរៀង sensitive ពេកប្រើបាននេះមានអារម្មណ៍ថា feeling រៀង a little bit burn so របៀបថានៅពេលដែលស្បែកខ្ញុំរៀងរឹងមាំគួរសមហើយបើខ្ញុំចាប់ផ្ដើមប្រើបាន feeling okay ណាបើអាចសូម request ឲ្យ Nivea ឬក៏ Eucerin ឲ្យធ្វើ product ដែលមាន thiamidol ដែលអត់មាន perfume បានអត់របៀបនិយាយមែនរបៀបសូម product មួយដែលមាន perfume បានអត់